លោក Akira Nakaisen ជាវិជ្ជបណ្ឌិតវគ្គកាត់រថយន្តដ៏ល្បីរបស់ជប៉ុននិងពិភពលោកពេលវេលាល្អពេលវេលាជាមួយគ្រុឌលោក Akira Nakaisen កើតនៅថ្ងៃទី15ខែតុលាឆ្នាំ1970នៅឈីបាប្រទេសជប៉ុនដែលត្រូវបានគេដឹងថាលោកមានចំណងចំណូលចិត្តលើរថយន្តនិងតែងតែសិក្សាស្វែងយល់ខាងវិស័យកែច្នៃម៉ូតររថយន្តតាំងពីកុមារភាពចំពោះប្រវត្តិស្នេហានិងកូនក្នុងបន្ទុករបស់លោកគឺគ្មាននរណាម្នាក់ដឹងឡើយដោយសារតែលោកជាមនុស្សដែលផ្ដោតខ្លាំងលើកិច្ចការកែច្នៃរថយន្តប៉ុន្តែថ្មីៗនេះជានិច្ចកាលគេតែងតែសង្កេតឃើញលោកធ្វើដំណើរទាំងក្នុងស្រុកនិងក្រៅស្រុកជាមួយនារីវ័យក្មេងម្នាក់ដែលមើលទៅមានជំនាញកែច្នៃរថយន្តដូចជាលោកដែរដោយសារក្តីស្រឡាញ់និងមានបទពិសោធន៍ផងនោះនៅអំឡុងឆ្នាំ1997លោក Akira បានចាប់ផ្ដើមបង្កើតការ៉ាសកែច្នៃរថយន្តមួយក្នុងប្រទេសកំណើតរបស់ខ្លួនដែលមានឈ្មោះថា Porsche TuningRoswell McGriff ឬហៅកាត់ថា OWB តាមរយៈការបង្កើតការ៉ាសនេះឡើងលោក Akira Nakai គឺផ្ដោតសំខាន់ទៅលើការកាត់និងបញ្ចេញតួរថយន្តផ្នែកថ្ពាល់និងកង់រថយន្តឲ្យមានសភាពធំជាងមុនដែលមើលទៅពិតជាស័ក្តិសមជាមួយតួរថយន្ត Porsche ហើយការកែច្នៃនេះផងដែរលោកក៏បានគិតគូរយ៉ាងលម្អិតស្របតាមបច្ចេកទេសដើម្បីផ្ដល់បទពិសោធន៍នៃការបើកបររបស់អ្នកប្រើប្រាស់มันអាចព្រីផ្ទឹមបានជាមួយរថយន្តផ្សេងៗជាក់ស្ដែងចាប់តាំងពីឆ្នាំ1992រហូតមកដល់ពេលបច្ចុប្បន្ននេះចំពោះរថយន្ត Porsche Series ចាស់ដែលលោក Akira Nakai ធ្លាប់បានកែច្នៃរួមមាន Porsche 911 Porsche 930 Porsche 964 Porsche 993 Porsche 996និងចុងក្រោយគឺ Series Porsche 997ទន្ទឹមនឹងការទទួលបានប្រជាប្រិយភាពនិងសន្ទុះនៃការគាំទ្រខ្លាំងពីសំណាក់អ្នកស្នេហាវិស័យកែច្នៃរថយន្តនៅជុំវិញពិភពលោកបានធ្វើឲ្យរថយន្តដែលជាស្នាដៃកែច្នៃរបស់លោកត្រូវបានបង្ហាញនៅតាមទីសាធារណៈនៅជុំវិញពិភពលោកនិងក្នុងទស្សនាវដ្តីល្បីៗព្រមទាំងខ្សែភាពយន្តជាច្រើនហើយពួកគេបានឈ្នះពានរង្វាន់នៅក្នុងកម្មវិធីរថយន្តដ៏ល្បីល្បាញបំផុតមួយចំនួនរបស់ពិភពលោកថែមទៀតផងគូឲ្យដឹងផងដែរថាដោយសារតែមានកេរ្តិ៍ឈ្មោះដ៏ល្បីសរសើរជុំវិញពិភពលោកនិងទទួលស្គាល់ពីទឹកដីដ៏ប្រណិតនៃការកែច្នៃរថយន្តរបស់លោក Akira Nakai ទើបឯកឧត្តមទាស្យាមអញ្ជើញលោកនិងភរិយាមកកាន់ទឹកដីប្រទេសកម្ពុជាជាលើកដំបូងដើម្បីកែច្នៃរថយន្តរបស់ឯកឧត្តមចំនួន2គ្រឿងរួមមាន Porsche 997 Carrera និង Porsche 964ដោយផ្ទាល់ដៃផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ